បាទលោកអ្នកនេះមានមេត្តាការចំបងពីរដែលខ្ញុំបាទនឹងលើកយកមកជម្រាបលោកអ្នកដំបងបំផុតគឺសូមអញ្ជើញលោកអ្នកស្ដាប់ប្រសាសន៍របស់លោកហ៊ុនសែននេះគឺជាមេត្តាការចំបងមួយដែលខ្ញុំបាទនឹងអញ្ជើញលោកអ្នកស្ដាប់សម្ដីរបស់លោកហ៊ុនសែនតែម្សិលមិញមានការភ្ញាក់ផ្អើលខ្លាំងណាស់ខ្ញុំសូមនិយាយបន្តិចទៅចុះខ្ញុំទទួលទូរស័ព្ទពីគុំរបលស្រាប់តែមានទូតប្រទេសមួយខ្ញុំមិនចាំបាច់និយាយវាហួសចិត្តគេអត់បានផ្ដល់ជំនួយឲ្យយើងអាហ្នឹងស្រាប់តែគេប្រកាសប្រាច់ជំនួយប្រាច់ខ្ចូលតើគេអាចធ្វើតើតើជាកបោទូតឬក៏ហើយថាទូតតំណាងឲ្យប្រធានាធិបតីទូតតំណាងឲ្យរដ្ឋរដ្ឋាភិបាលបានសង្កេតថាជំនួយរបស់គេបានមកអនុវត្តហើយបានជាប់តាំងពីឆ្នាំ2006មានទាំងអគ្គរដ្ឋទូតមានទាំងអីទៅចូលរួមជាមួយអារ៉ាប់អូនពាន់មីរដ្ឋបពែមេដៃឲ្យអ្នកជំនាញការនឹងទៅវិញបានតាំងពី2016មកប្រកាសក្តីជំនួយឆ្នាំ2018ដើម្បីអីសូមអគ្គរដ្ឋទូតអាមេរិកនិយាយឲ្យច្បាស់ចឹងរបស់ឆ្លើយជំនួយនឹងមួយមើលតើអីអាដាមប្រកាសកាត់ជំនួយកម្ពុជាដែលគ្មាននឹងក្នុងពេលហ្នឹងដើម្បីអីតើនេះគឺជាការបំផន់មតិដោយសារតែអ្វីដែលអេដាមបានធ្វើអេដាមបានផ្សព្វផ្សាយតាមកាសែតតាមវិទ្យុតាមសំឡេងសាររដ្ឋអាមេរិកខ្ញុំត្រូវតែនិយាយប្រាប់ទៅប្រជាជនរបស់ខ្ញុំឲ្យបានច្បាស់ប្រជាជនកម្ពុជាទាំងឡាយទាំង16លាននាក់ត្រូវច្បាស់ថាយើងមិនបានទទួលជំនួយអាមេរិកទៅលើបញ្ហាវិស័យពន្ធដារទេពីមុនគេបាទលោកអ្នកអំបញ្ញមិញនេះគឺជាប្រសាសន៍របស់លោកហ៊ុនសែនដែលប្រតិកម្មទៅនឹងលោកឯកអគ្គរដ្ឋទូតអាមេរិកប្រចាំប្រទេសកម្ពុជាលើការដែលលោកអគ្គទូតនៃសហរដ្ឋអាមេរិកនឹងជូនដំណឹងទៅរាជរដ្ឋាភិបាលដែលមានហ៊ុនសែនជាប្រមុខស្ដីអំពីកម្មវិធីកាត់ជំនួយលោកហ៊ុនសែនគាត់ថាគាត់អត់បានទទួលជំនួយនឹងបច្ចុប្បន្ននឹងទេហើយមិនបានមកកាត់គាត់កាត់ខ្យល់អញ្ចឹងឯងយ៉ាងណាប្រតិកម្មរបស់លោកហ៊ុនសែននេះសំរុំម្យ៉ាងដែរណាសំរុំម្យ៉ាងដែរណាសំរុំម្យ៉ាងត្រង់ចេះត្រង់ថាដល់ពេលគាត់អត់បានទទួលជំនួយក៏គាត់តវ៉ាគាត់បានទទួលជំនួយក៏គាត់តវ៉ាអញ្ចឹងម្យ៉ាងសមម្យ៉ាងដែរហើយរឿងលោកហ៊ុនសែនគាត់តវ៉ានេះ
គាត់តវ៉ាប្រតិកម្មជាមួយនឹងលោកឯកអគ្គរដ្ឋទូតនៃសហរដ្ឋអាមេរិកណាគាត់តវ៉ាជាមួយលោកឯកអគ្គរដ្ឋទូតនៃសហរដ្ឋអាមេរិកគាត់មិនមែនតវ៉ាទៅកាន់ទីស្តីការក្រសួងការបរទេសអាមេរិកឬក៏តវ៉ាលើសនឹងទេគាត់តវ៉ាចំពោះអគ្គរដ្ឋទូតនៃសហរដ្ឋអាមេរិកលោកអ្នកច្បាស់ជាចាំមិនភ្លេចទេថាតាំងពីខែកញ្ញាឆ្នាំ2017មកលោកហ៊ុនសែនតែងតតាំងប្រណាំងប្រជែងជាមួយអគ្គទូតអាមេរិករឿងនេះធ្វើឲ្យខ្ញុំនឹកឃើញចំនួនសេនុនៅរស់សម័យសង្គមរាស្ត្រនិយមសម័យសង្គមរាស្ត្រនិយមសេនុចូលចិត្តឆ្លោះជាមួយទូតឆ្លោះជាមួយទូតអាមេរិកណាអូនៅនេះខ្យល់ស្រាក់ស្រាណាស់វិបុលដាច់ភ្លើងប្រហែលជាប់10ដងប៉ុន្តែក្រាន់តែដាច់ហើយភ្លឺវិញណាម៉ាស៊ីនសឹងតែខូចមានបាក់ដើមឈើច្រើនតែមិនអីទេនៅសម័យសង្គមរាស្ត្រនិយមសម្ដេចសេនុចូលចិត្តឆ្លោះជាមួយទូតណាឆ្លោះឲ្យតែប៉ែដោយលោកហ៊ុនសែនឆ្លោះសពថ្ងៃអញ្ចឹងអញ្ចឹងយើងយកមកស្ដាប់លោកហ៊ុនសែននឹកឃើញសេនុបើសិនណាជាបងប្អូនធ្លាប់ស្គាល់ធ្លាប់ឃើញធ្លាប់ដឹងពីមាយាទរបស់ស្ដេចសេនុលោកអ្នកឃើញមាយាទហ៊ុនសែនស្តៀងគ្នាមាយាទហ៊ុនសែននេះឆ្លោះបានតែជាមួយមនុស្សតូចតូចទេអត់ដែលហ៊ានឆ្លោះជាមួយមនុស្សធំធំទេ Thank you Vibal I'm doing fine លោកហ៊ុនសែនគាត់តវ៉ាជាមួយទូតនឹងណាគាត់រស់រឿងជាមួយទូតនឹងចំពោះខ្ញុំដែលជាប្រជាជននៅអាមេរិកណាខ្ញុំសប្បាយចិត្តណាវាមិនបានសប្បាយចិត្តពីព្រោះអាទូតអាមេរិកដែលនៅទីក្រុងភ្នំពេញណាអានឹងទូតកកណាអាមេរិករដ្ឋការមុនរដ្ឋការអូបាម៉ាក្តីណារដ្ឋការឃ្លីងតុនក្តីគេដាក់ទូតទៅស្រុកខ្មែរហ្នឹងគេច្រើនដាក់ទូតកកទៅទូតកកប្រែថាតួកកូតពួកអាមេរិកាំងដែលគេតែងតាំងធ្វើទូតនៅទីក្រុងភ្នំពេញហ្នឹងច្រើនពួកអាទូតកកវាទៅលួងលោមវាទៅថ្នាក់ថ្នមហ៊ុនសែនដល់អញ្ចឹងទៅហ៊ុនសែនហ្នឹងកើតជំងឺមួយគឺមើលងាយហើយផ្ទុញផ្ទាល់ដើម្បីយកឈ្នះយកបងនៅមុខប្រជាជននៅក្នុងស្រុកឯណោះថាគាត់នឹងខ្លាំងអញ្ចឹងការដែលហ៊ុនសែនជួចង់តតាំងសម្ដីពាក្យជាមួយទូតអាមេរិកាំងហ្នឹងខ្ញុំដែលជាប្រជាជនជាពលរដ្ឋអាមេរិកាំងហ្នឹងសប្បាយចិត្តវិញអបិសំមុខអាទូតហ្នឹងណាអាទូតហ្នឹងចូលចិត្តស៊ីសុះចូលចិត្តណាចូលចិត្តថ្នមជាមួយហ៊ុនសែនអញ្ចឹងឲ្យហ៊ុនសែនថាឲ្យអញ្ចឹងទៅវាសមមុខណាស់អញ្ចឹងដល់ផ្លាស់ទូតថ្មីបាទអាទូតនឹងវានៅទទួលកកូតទៀតវាសមមុខនឹងហ៊ុនសែននឹងស្ដីឲ្យណាស់បងប្អូនឆ្ងល់ថាម៉េចក៏ខ្ញុំជាពលរដ្ឋអាមេរិកាំងនិយាយអញ្ចឹងខ្ញុំដឹងពួកអាក្រសួងការបរទេសអាមេរិកហ្នឹងណា
មានពួកអាប្រម៉ោយមួយចំនួនវាចូលចិត្ត Kiss Ass ពួកហ៊ុនសែនណាវាចូលចិត្ត Kiss Ass ពួកហ៊ុនសែនវាចូលចិត្តលុញពងពួកហ៊ុនសែនអញ្ចឹងឲ្យវាសមណាឲ្យវាសមអាក្រសួងការបរទេសអាមេរិកកាំងនឹងវាអត់ធ្វើការឲ្យវាមិត្តប្រាយជាមួយនឹងរបបហ៊ុនសែនទេណាអញ្ចឹងបើវាអត់ធ្វើការមិត្តប្រាយជាមួយរបបហ៊ុនសែនណាអាទូតដែលវាបញ្ជូនទៅតំណាងសហរដ្ឋអាមេរិកនៅទីក្រុងភ្នំពេញនឹងសំដៅហ៊ុនសែនស្ដីឲ្យអញ្ចឹងហើយឲ្យស្ដីឲ្យរឹតតែច្រើនទៅវាល្អលោកអ្នកយល់ខ្ញុំនិយាយនេះខ្ញុំជាពលរដ្ឋនៅក្នុងប្រទេសសេរីប្រជាធិបតេយ្យខ្ញុំគិតអញ្ចឹងមិនថាឲ្យតែទូតខ្ញុំនឹងខ្ញុំទៅត្រួតកកូតអាទូតនឹងទេណាទូតនឹងអត់ខ្លាំងទូតអាមេរិកកាំងនៅស្រុកខ្មែរនឹងវាអត់ខ្លាំងណាវាលុញតែលុញអញ្ចឹងវាធ្វើការអត់ខ្លាំងបន្តិចតិចវាមកស្រុកអាមេរិកនេះវាឡើងរត់យោអីវានិយាយអីប៉ិនវាអត់ខ្លាំងវាអត់មានគោលចំហច្បាស់លាស់អញ្ចឹងសំនឹងហ៊ុនសែននឹងស្ដីឲ្យណាណាឲ្យវាខ្លាំងបន្តិចមើលណាសូមបីតទូតហ៊ុនសែនណាកបាច់កបុកផងហ៊ុនសែនបញ្ជូនមកអង្គការសហជីវជាតិហ៊ុនសែនបញ្ជូនមកក្រុង Washingtonគេហ៊ានតវ៉ាដើម្បីការពារច िवा យរបស់គេហើយចុះអាទូតអាមេរិកខ្ញុំនឹងវាមិនបានជាមិនតវ៉ាណាមិនក៏ប្រើ soft diplomacy ជាមួយនឹងហ៊ុនសែនអញ្ចឹងដល់ហ៊ុនសែនស្ដីឲ្យអាទូតនឹងវាសំមុខណាបងប្អូននឹងសំឲ្យយល់ណាអ្នកខ្លះគេថឹងចេញសោកនៅអាមេរិកនេះគួរណាកាន់ជើងទូតមានការជើងទូតទេអាទូតនឹងជាមន្ត្រីបម្រើរដ្ឋាភិបាលដែលពន្ធដាររបស់ខ្ញុំបងលុយឲ្យបើធ្វើសើកសើកជាមួយហ៊ុនសែនឲ្យហ៊ុនសែនស្ដីឲ្យចឹងសមណាណាថ្ងៃណាបានវាភ្ញាក់ខ្លួននោះណាហើយនៅស្រុកខ្មែរនេះវាដើរធ្វើបន់ធ្វើទៀនជាមួយប្រពន្ធនឹងវាគិតថាហ៊ុនសែននឹងសរសើរវាហីអញ្ចឹងហ៊ុនសែនដាក់វាម៉ាំងម៉ាំងចឹងត្រូវហើយឲ្យវាណានៃមើលហើយអារឿងពួកមន្ត្រីហ៊ុនសែនដែលសុំទឹកថាការអីអីសពគ្រប់ហ្នឹងវាមិនក៏មិនអនុវត្តឲ្យវាមមមួនទៅឥឡូវនេះរយៈការកន្លងមកឮសូរថាមានអីអុកញ៉ាស្រីម្នាក់សុំទឹកថាការអត់ព្រមអញ្ចឹងអាទូតហ្នឹងវាធ្វើការអីណាកិច្ចការវាត្រូវទម្លាក់ពួកអាដែងអស់ហ្នឹងទោះបីនៅក្នុងបញ្ជីក៏ដោយមិននៅក្នុងបញ្ជីក៏ដោយឲ្យតែដឹងពតូតគេមានព័ត៌មានគេណាបងប្អូនអាត្រង់ទម្លាក់ប្រជាជនធម្មតាសុំវីសាសុំទិដ្ឋាការមកស្រុកអាមេរិកប្រជាជនធម្មតាទូតអាមេរិកកាំងទម្លាក់អត់មើលមុខហើយចុះត្រង់អាមន្ត្រីមិនក៏មិនលេងវាឲ្យណាស់ឲ្យវាត្រឹមត្រូវទៅណាអញ្ចឹងបានកាលណាទូតអាមេរិកកាំងវាតប៉ែវាសុំតហ៊ុនសែនហ្នឹងស្ដីឲ្យអញ្ចឹងទៅវាស្រួលណាបងប្អូនបន្តមកទៀតអាក្រសួងការបរទេសអាមេរិកនេះក៏អញ្ចឹងដែរណាអត់មានយកចិត្តទុកដាក់យល់កិច្ចការរឿងហ្នឹងទេណាណាអត់មានយកចិត្តទុកដាក់ពង្រឹងអីឲ្យត្រឹមត្រូវទេណារឿងអេមីក្រាស៊ីនប្រជាជនខ្មែរធម្មតាអីពិបាកចង់ងប់តើមកតែសុំមកអាមេរិកបានហើយចំពោះអាដៃអានឹងចេញចូលស្រុកអាមេរិកយមិនក៏មិនរៀបរាប់អីរៀបចំ profile វាឲ្យត្រឹមត្រូវដើម្បីដឹងថាវាចេញចូលយ៉ាងម៉េចយ៉ាងម៉េចអញ្ចឹងអាក្រសួងការបរទេសអាមេរិកហើយនឹងទូតនឹង
សំតហ៊ុនសែនស្ដីឲ្យស៊ីប្រាក់ខែស៊ីប្រាក់ពន្ធដាររបស់ខ្ញុំឲ្យធ្វើការអត់រឹងប៉ឹងសម្រាប់ប្រទេសអាមេរិកសំគេស្ដីឲ្យអញ្ចឹងហ៎អាហ្នឹងអញ្ចឹងអញ្ចឹងលោកអ្នកកុំឆ្ងល់ណាលោកអ្នកកុំឆ្ងល់ថាអូខ្ញុំនៅអាមេរិកជាពលរដ្ឋអាមេរិកកាំងអីត្រូវតែការពារទូតខ្ញុំមកខ្មោចហើយធ្វើការមិនសូវរឹងប៉ឹងជាមួយហ៊ុនសែនទូតនៅស្រុកខ្មែរណាទូតអាមេរិកកាំងត្រូវរឹងប៉ឹងជាមួយហ៊ុនសែនអោវាច្បាស់លាស់ជាមួយហ៊ុនសែនតិចមើលណាក្រសួងការបរទេសអាមេរិកកាំងណាអោវាច្បាស់លាស់ជាមួយហ៊ុនសែនតិចមើលណាបើមិនច្បាស់លាស់ទេសំតាហ៊ុនសែនវាស្ដីឲ្យអញ្ចឹងហើយអាហ្នឹងវាសំមុខហ្នឹងខ្ញុំសុំជំរាបរឿងហ៊ុនសែនប្រតិកម្មមិញហ្នឹងអញ្ចឹងលោកអ្នកស្ដាប់ហ៊ុនសែននិយាយតទៅទៀតផ្ដាល់នៅអ្នកជំនាញការទៅលើបញ្ហាតកតងរដ្ឋនាគារនៅលើបញ្ហាពន្ធដារប៉ុន្តែជាមួយនេះត្រូវបានបញ្ចប់តាំងពីឆ្នាំ2016ឯណោះហេតុអ្វីបានជាគេសរសេរថាផ្ដាច់ជំនួយសម្រាប់យើងនៅឆ្នាំ2018តើគោលបំណងជាក់លាក់លើបញ្ហានេះជាអ្វីបាយជាពិបាកឆ្លើយនឹងឲ្យហ៊ុនសែនមូលប្រកាសបានធ្វើទូតងាប់អីកាន់តែប៉ុណ្្នឹងឲ្យហ៊ុនសែនមូលប្រកាសបានឃើញហ៊ុនសែនមូលប្រកាសអីបងប្អូនហ៊ុនសែនថាការដែលទៅធ្វើភ្លើភ្លើជាមួយនឹងរដ្ឋការហ៊ុនសែនហ្នឹងហ៊ុនសែនវាថាមានចេតនានយោបាយអាក្រក់នឹងវាណាយើងដឹងហើយថាហ៊ុនសែនជាមួយនឹងប្រធានាធិបតីហ្វីលីពីនណាឌូទើតេហ្នឹងគេបានចុះឈ្មោះក្នុងបញ្ជីអមិត្តរបស់សហរដ្ឋអាមេរិកទៅហើយអញ្ចឹងទូតនឹងនៅតែប៉ែស្អីទៀតណាកិច្ចការច្រើនណាស់ដែលទូតនឹងត្រូវចេញវាចាការរំលោភជិះជាន់សិទ្ធិសេរីភាពរបស់ជនស៊ីវិលនៅកម្ពុជាការដើរប្រះចាកពីអាណត្តិនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីណាការតាក់ទងនឹងជំនួយនានាដតៃទៀតដែលទូតនឹងវាត្រូវធ្វើកិច្ចការពង្រឹងមែនជំនួយទៅកាន់ប្រទេសកម្ពុជាតារឿងប៉ុនដាហ្នឹងណាជំនួយគ្រាប់មីនជំនួយអីតិចទៀតណាលោកអ្នកនឹងស្ដាប់ឮហើយហ៊ុនសែនវាបោកឲ្យមិនបានជាទូតបបិនណានៃរបស់មហាអំណាចហ្នឹងធ្វើការកលុញឆឹកអញ្ចឹងអញ្ចឹងលោកអ្នកត្រូវយល់ណាខ្ញុំពលរដ្ឋអាមេរិកកាំងណាមិនមែនចេះតែត្រូកកូតរេឆការរដ្ឋការអាមេរិកកាំងរដ្ឋការអាមេរិកកាំងធ្វើស្អីក៏ត្រូវទេត្រូវចេះបដៅអារដ្ឋការអាមេរិកកាំងហ្នឹងវាពោលស៊ីពុនដាយើងខ្ញុំនៅនេះបងពុនពេញដៃពេញជើងណាណា I explain to you here so that Cambodian people knowI talk to the State Department on my own purpose. Do you hear me? So don't ask me why I am doing live show because I want to reach out to you guys. You don't need to ask me why. I know what I'm doing. My audience is here. I explain. The purpose of my explanation is that រស់នៅជាប្រជាពលរដ្ឋមិនចេះតែត្រូវកកូតរដ្ឋាភិបាលទេចេះដឹងថារដ្ឋាភិបាលនឹងធ្វើការអីឲ្យខ្លួនផងឃ្លីបមុននេះខ្ញុំនិយាយពីរឿងពលរដ្ឋក៏អញ្ចឹងដែរ
អញ្ចឹងលើកនេះខ្ញុំនិយាយឲ្យខ្ញុំប្រាប់ថាទូតអាមេរិកកាំងនឹងវាខ្សោយរយៈកាលកន្លងមកតាំងពីឆ្នាំ91មកដាក់តែទូតខ្សោយដាក់ឆាលថ្វាយនិងដបងក៏ខ្សោយបន្ទាប់មកទៀតដាក់អាកេណេតឃ្វិននោះអានឹងប្រពន្ធយួនទៀតណាក្នុងចំណោមទូតអាមេរិកកាំងទាំងអស់តាំងពីឆ្នាំ91មកមានតែម្នាក់ទេខ្លាំងគ្រាន់បើក្រោយពីនឹងខ្សោយរហូតហើយទូតសប្តាហ៍ថ្ងៃនេះខ្សោយទៀតគួរណាស់តែធ្វើការឲ្យត្រឹមត្រូវទូតសប្តាហ៍ថ្ងៃនេះប្រពន្ធខ្មែរប៉ុន្តែនៅតែខ្សោយមិនដឹងជាអាឡ័យធ្វើស្អីទេអញ្ចឹងខ្ញុំចង់ជំរាបប្រជាជនថារស់នៅជាពលរដ្ឋមហាអំណាចមិនចេះតែងក់ក្បាលដូចត្រដក់ទេមិនមែនងក់ក្បាលដូចត្រដក់ចេះតែព្រមព្រៀងជាមួយនឹងកិច្ចការរដ្ឋទេគេចេះដឹងមើលកិច្ចការរដ្ឋអញ្ចឹងហើយបានបបួលបងប្អូនខ្មែរឲ្យធ្វើជាពលរដ្ឋមានអំណាចឲ្យចេះតាមដានអ្នកនយោបាយនឹងគឺជាចំណុចដែលខ្ញុំនិយាយក្នុង Talk Show នេះនិង Talk Show មុនដែលមានចំណងជើងថាពលរដ្ឋណាអញ្ចឹងលើកនេះខ្ញុំបាទនិយាយអញ្ចឹងខ្ញុំបាទអត់មានទៅកាន់ជើងហ៊ុនសែននឹងទេប៉ុន្តែឈឺចាប់ត្រង់ថាហ៊ុនសែនកលញ់ឆឹកអញ្ចឹងអាទូតអាមេរិកខ្ញុំនេះឲ្យហ៊ុនសែនស្ដីឲ្យវាដូចជាអន់ពេកណាវាដូចជាអន់ពេកយល់ទេធ្វើទូតមហាអំណាចណាទៅឯនោះ kiss ass ពួកហ៊ុនសែនរហូតដល់វាមើងងាយអញ្ចឹងហីណាអានឹងគឺជារឿងមួយដែលតវ៉ាកិច្ចការដតីទីទៀតក៏ត្រូវតែតវ៉ាអានឹងអញ្ចឹងដែលចំណុចដែលខ្ញុំចង់និយាយណាអញ្ចឹងលោកអ្នកស្ដាប់តទៅទៀតខ្ញុំមិនយល់បង្ហាញការមិនយល់តើអ្នកមានបំណងប្រខូចគេឈ្មោះប្រទេសកម្ពុជាថាអ្នកគឺជាអ្នកប្រជាមួយហើយអ្នកកាត់ជំនួយដោយអ្នកមិនពេញចិត្តហើយនៅក្នុងលិខិតនោះក៏បានបញ្ជាក់ថាដោយសារតែអគ្គនាយកឋានពន្ធដារគឺរួមបានរួមចំណែកធ្វើឲ្យលទ្ធិប្រជាធិបតេយ្យដើរថយក្រោយដោយសារតែអាកពុទ្ធជាដេនីនិងអាស៊ីសេរីអាពីរអ្នកនឹងវាអត់បងពួនយើងអត់បានបတ်វាទេក៏ប៉ុន្តែវាអត់បានបងពួនអាពីរអ្នកនឹងវានៅជាពាក់លុយយើងហើយវារត់ចោលទៅទៀតយើងមិនបានបတ်ទេប៉ុន្តែខ្ញុំចង់សួរឲ្យបានឆ្លើយឲ្យបានច្បាស់មើលតើជំនួយដែលបានបញ្ចប់តាំងពីឆ្នាំ2016ហេតុអីបានមកប្រកាសកាត់នៅឆ្នាំ2018បានសង្កេតលោកអ្នកឃើញទេហ៊ុនសែនបានចិត្តហ៊ុនសែនស្ដីឲ្យទូតនឹងម៉ាច់ហើយយើងទូតមហាអំណាចលើកើមិនឲ្យហ៊ុនសែនស្ដីឲ្យរឿងនេះស្ថានទូតត្រូវចេញតវ៉ាBut we all, it is shameful that the representative of the United States of America in Cambodia is so weak, does not know how to respond to such a blatant accusation. ណាអញ្ចឹងដូចរឿង Cambodia Daily រឿង Azizi Serai ស្ថានទូតនេះអន់បំផុតអគ្គរដ្ឋទូតអាមេរិកមួយនេះអន់បំផុត
អត់មានចេញលិខិតអីសេចក្តីថ្លែងការណ៍តវ៉ាអីទេឲ្យគេជិះជាន់តាមចិត្តអត់មានទេដូចរឿងកម្ពុជាដេលីរហូតមកដល់សប្តាហ៍នេះទូតអាមេរិកកាំងអត់មាននិយាយអីខ្លាំងទេព្រោះចង់ត្រោហ៊ុនសែនទុកឲ្យហ៊ុនសែនស្ដីឲ្យទៅទេទៅទេរឿងអាស៊ីសេរីក៏អញ្ចឹងណាអត់មានយកចិត្តទុកដាក់អីអាឡៃធ្វើអីនឹងទូតនឹងណាខ្ញុំធ្លាប់តវ៉ានឹងអ្នកនយោបាយខ្មែរដោយសំរាំងស៊ីអីឥឡូវខ្ញុំនិយាយពីអ្នកការទូតអាមេរិកកាំងប្រចាំកម្ពុជាអាឡៃធ្វើអីនឹងណាអានឹងហើយជាពលរដ្ឋគេត្រូវដឹងខ្ញុំជាពលរដ្ឋនេះខ្ញុំត្រូវមើលឃើញហើយត្រូវតែនិយាយហើយនិយាយនេះគឺនិយាយ live show ដើម្បីជំរាបបងប្អូនពីទស្សនៈខ្ញុំតែខ្ញុំនឹងនិយាយជាមួយនឹងរដ្ឋាភិបាលអាមេរិកកាំងដូចគ្នាណានិយាយនឹងរដ្ឋាភិបាលអាមេរិកកាំងដូចគ្នាវាមិនណា What happened to the State Department ណា You are representing the United States of America in Cambodia and you are part of the big power supporting the Paris Peace Agreement ណាហើយយើងធ្វើអីនៅនឹងអានឹងគឺជាចំណុចមួយដែលណាណាហ៊ុនសែនស្ដីឲ្យជាភាសាខ្មែរទេតាពលរដ្ឋអាមេរិកកាំងស្ដាប់ខ្មែរស្ដាប់អត់យល់ខ្មែរលើកលែងតែខ្ញុំនោះដឹងហើយថាហ៊ុនសែនហ្នឹងគាត់លេងល្បិចអញ្ចឹងគាត់និយាយជាភាសាខ្មែរអញ្ចឹងដូចនៅសម័យសម្ដេចនរោត្តមសីហនុលោកអ្នកជ្រាបទេនៅសម័យសម្ដេចនរោត្តមសីហនុកាលណាគាត់និយាយផ្លែផ្កាឲ្យអាមេរិកកាំងក្រសួងព័ត៌មានណាក្រសួងព័ត៌មាននៃប្រជាណាចក្រកម្ពុជានឹងបានប្រាប់ទៅ foreign correspondents ណាបានប្រាប់ទៅអ្នកកសែតទាំងអស់ថាព្រះបន្ទូលរបស់សម្ដេចព្រះប្រមុខរដ្ឋកាលណាអត់ទាន់ផ្សាយចេញពីអាកាពេហើយនឹងផ្សាយចេញពី Ministry of Information គឺចាត់ទុកថាជាសម្ដីក្រៅផ្លូវការបើអ្នកកសែតបរទេសណាយកទៅចុះផ្សាយគេអត់ទទួលខុសត្រូវបងប្អូនឮសូវឯនៅសម័យសេនុសេនុគាត់ឲ្យរដ្ឋមន្ត្រីទីស្តីការរដ្ឋមន្ត្រីក្រសួងការក្រសួងឃោសនាការនិងព័ត៌មានប្រាប់ទៅអ្នកកសែតបរទេសថាបន្ទូលរបស់សម្ដេចសេនុហ្នឹងកាលណាគេមិនវាយចេញពីអាកាពេគេមិនវាយចេញពី Ministry of Information គឺគេចាត់ទុកថាមិនមែនជា parole officielមិនមែនជាបន្ទូលផ្លូវការហើយសេនុចង់និយាយអីក៏បានដែរចង់និយាយថាមិនឲ្យបរទេសក៏បានដែរប៉ុន្តែគេចាត់ទុកថាជាសម្ដីក្រៅផ្លូវការដល់អញ្ចឹងទៅពួកបរទេសគេថាសម្ដីសេនុនៅក្នុងស្រុកជាសម្ដីអាវ៉ាសាសម្ដីអត់បានប្រយោជន៍ពីព្រោះសេនុប្រើលក្ខខណ្ឌមួយថាបើសេនុនិយាយស្អីក៏ដោយកាលណាក្រសួងការបរទេសរបស់កម្ពុជាមិនទាន់ចុះផ្សាយឬក៏មិនទាន់ផ្សាយពីអាកាពេសម្ដីនោះចាត់ទុកទៅជាសម្ដីក្រៅផ្លូវការដល់អញ្ចឹងទៅពួកបរទេសគេសើចគេថាសេនុនឹងឡប់ឡែដល់សម័យហ៊ុនសែនអត់ថាអញ្ចឹងទេហ៊ុនសែនគាត់និយាយខ្មែរគាត់នឹកឃើញកាលណានិយាយខ្មែរទៅគាត់យកបងគាត់អួតគាត់អឺ
ខ្មែរយើងដែលចំពេញគាត់នឹងជឿគាត់ថាអូយហ៊ុនសែន is very ណា it's ហ៊ុនសែន is a very strong ហ៊ុនសែននឹងខ្លាំងណាស់និយាយតវ៉ាអីចឹងហើយគាត់អត់ហ៊ានប៉ះពាល់ដល់រដ្ឋាភិបាលអាមេរិកាំងទេគាត់ហ៊ានត្រឹមតែឆ្លោះគ្នាជាមួយកូនទូតនឹងអញ្ចឹងបានខ្ញុំនិយាយថាកូនទូតមួយហ្នឹងទូតអាមេរិកាំងមួយហ្នឹងដែលតាំងនៅស្រុកខ្មែរហ្នឹងណាលោក William Hay ហ្នឹងណាវាសំមុខលោកណាដែលលោកទុនភ្លុនពេកជាមួយ regime ហ៊ុនសែនហ្នឹងអញ្ចឹងបើលោកទុនភ្លុនពេកអញ្ចឹងសំតហ៊ុនសែនលេងលោកអញ្ចឹងហើយឲ្យវាសំមុខទៅលោកទៅតំណាងប្រទេសអាមេរិកនៅកម្ពុជាលោកប្រតិកម្មខ្សោយពេកណាហ៊ុនសែនរស់រឿងទូត William Hay ហ្នឹងតាំងពីក្របបែកទម្លាក់40ឆ្នាំមុនណាបងប្អូនគិតមើលណាអញ្ចឹងវាខ្សោយពេកហើយអាត្រង់ទម្លាក់ខ្មែរដែលសុំវីសាមកស្រុកអាមេរិកហ្នឹងក៏ប្រកែកទម្លាក់ម៉េះទម្លាក់ចុយតាម៉ៃណាអាគ្នាការប្រពន្ធត្រឹមត្រូវអីត្រឹមត្រូវវាទៅជាធ្លាក់ពីដើមយើងទៅធ្វើសម្ភារអេមីក្រាសិននៅទូតអាមេរិកាំងក្រុងបាងកកទម្លាក់គ្រាន់បើដល់អាទូតអាមេរិកាំងមកតាំងនៅស្រុកខ្មែរអានេះយ៉ាប់ជាងអានៅស្រុកសៀមទៀតនៅស្រុកសៀមថាសៀមថាវាពិបាកនាំគ្នាទៅសុំស្អីស្អីទៅដល់ស្រុកសៀមពិបាកដល់អាទូតមកនៅស្រុកខ្មែរនៅទីក្រុងភ្នំពេញហើយលេងស្រាប់ពិបាកចំណែកពួកអាអ្នកមានអធិបុលចេញចូលស្រុកអាមេរិកបានតាមចិត្តចំណែកប្រជាជនដាក់អីទៅក៏ខុសដែរដាក់អីបន្តិចក៏ខុសសំណុំរឿងមិនដឹងខុសម៉ែវាអីខុសសពគ្រប់ណាវាប្រកែកខុសមិនដឹងវាធ្វើការអាម៉េចវាបងប្អូនខ្ញុំនិយាយទៅបងប្អូនដឹងទេវាទម្លាក់ចាញ់ភ្លើងអាគ្នារៀបការប្តីប្រពន្ធក៏ទម្លាក់គ្នាណាណាអាខ្លះសុំ fiancé visa ក៏ទម្លាក់គ្នាកដាសស្នាមមានគ្រប់គេសុំទឹកថាការមានកដាសស្នាមសពគ្រប់វាអត់ជឿវាបំវិលឲ្យទៅវិញវាអត់និយាយប្រាប់ថាវា reject ឬអត់វាធ្វើការដូចឆ្លើយណាកាលដែលនៅស្រុកសៀមណាយើងទៅពិបាកទៅរឿងឆ្លងកាត់ស្រុកសៀមហ្នឹងមិនសូវពិបាកក្នុងរឿងអីទេណាហើយត្រង់អាមន្ត្រីពុកអលួយចាញ់ចូលស្រុកអាមេរិកបានតាមចិត្តណាអាហ្នឹងឯងជារឿងមួយដែលតវ៉ាបាទខ្ញុំហ្នឹងក៏មានសរសេរសបុត្រតវ៉ាអញ្ចឹងដែរថា how come it is so difficult ណាដឹងទេអានេះសុំវីសាកុហកឆាប់បានមកអានេះគ្នាធ្វើត្រឹមទៅកដាសស្នាមត្រឹមទៅជួនកាលទេពួកគ្នាលឺសូថាត្រូវការប្លង់ដីប្លង់អីត្រូវឲ្យគេយកទៅឲ្យទាំងអស់ហើយស្រាប់តែប្រាប់គេថាអត់អ្នកឯងអត់មានអីខ្វះទេប៉ុន្តែខ្ញុំអត់ឲ្យវីសាឆ្លើយយ៉ាងអាទូតអាមេរិកហ្នឹងហើយគេសុំមកមើលកូនគេនៅស្រុកអាមេរិកអីចឹងណាណាណាអានឹងចឹងអញ្ចឹងបានសុំអាហ៊ុនសែនហ្នឹងវាស្ដីឲ្យចឹងស្ដីឲ្យខ្លះចឹងទៅណាអឺបូហ្វាយល់ប៉ុន្តែបងប្អូនកូនក្មួយខ្លះមិនយល់ទេណា They think I am talking funny អានឹងខ្ញុំចង់និយាយអញ្ចឹងអញ្ចឹងលោកអ្នកស្ដាប់តទៅទៀតណាលោកអ្នកស្ដាប់តទៅទៀតអំពីសម្ដីរបស់ហ៊ុនសែនខ្ជិលសុតប៉ុន្តែខ្ជិលនេះគឺជាកម្មវត្ថុនៃនយោបាយពិតប្រាកដណាឃើញគេចោតតែខ្ញុំរឿងនោះគេចោតថាចុះបើលោកឯងទៅសេះសបុតហើយលោកឯងផ្សាយទៅតាមវត្ថុរបស់លោកឯងទៀតរឿងអីមិនអោយខ្ញុំនិយាយរឿងអីមិនអោយខ្ញុំនិយាយនេះបើយកទៅលើវត្ថុ
គឺជាការភូតកុហកហើយនេះប្រធានាធិបតីដូណាល់ត្រាំទើបនឹងបង្កើតពានរង្វាន់នៃសារព័ត៌មានភូតកុហកនៅលើពិភពលោកនេះទើបនឹងមានប្រទេសអាមេរិកទេទើបនឹងមានប្រធានាធិបតីអាមេរិកទេដែលគាត់ធុញទ្រាន់ជាមួយនឹងការភូតកុហកពីមុនក្រាន់តែមានសារព័ត៌មានភូតកុហកប៉ុន្តែឥឡូវមានអាកាសរដ្ឋទូតភូតកុហកហើយនេះគេចោតចឹងអត់ចេះខ្មាស់គេអាកាសរដ្ឋទូតជិះឡានដាក់ទូកជាតិហេតុឃើញគេចោតចឹងហើយមិនមែនតែលើកទី1ទេដែលហ៊ុនសែនស្ដីឲ្យចឹងហ៊ុនសែនស្ដីឲ្យតាំងពីថ្ងៃខែកញ្ញាមកណាស្ដីឲ្យឡើងមូណូបអត់ចេះតងគេណាអីអូតែដើរធ្វើបន់តាមវត្តអីនឹងខ្មោចយកអីនឹងធ្វើបន់ខ្មោចយកអីណាពេលនេះពេលដែលជនផ្ដាច់ការមួយគេពង្វិលរបបប្រជាធិបតេយ្យត្រឡប់ក្រោយទូតអាមេរិកកាំងនេះវាគួរតែខ្លាំងជាងហ្នឹងតែអត់ទេណាពីព្រោះអីពីព្រោះពួកអាកាសងការបរទេសនេះវាអត់ស្អីដើរតាមគំនិតរបស់លោកប្រធានាធិបតីដូណាល់ត្រាំទេណាវានៅខ្វែងគ្នាពីព្រោះវាមាន liberal ច្រើននៅក្នុងហ្នឹងអាហ្នឹងខ្ញុំក៏ចង់ជំរាបទេណាឥឡូវនេះខ្ញុំចង់បកស្រាយអំពីរឿងជំនួយទៅកាន់ប្រទេសកម្ពុជាវិញហ៊ុនសែនសប្ដងថ្ងៃគាត់លុយណាពីព្រោះគាត់បានលុយចិនណាអឺអូនឆ្លាញ់បងជីងចក់ fresh new ហ្នឹងវាមានកុហកអញ្ចឹងមែនប៉ុន្តែនេះសម្ដីរបស់ហ៊ុនសែនផ្ទាល់ណាសម្ដីរបស់ហ៊ុនសែនផ្ទាល់ហ៊ុនសែនវានិយាយកុហកខ្លួនឯងអាហ្នឹងបានត្រូវអូខេហ៊ុនសែនសប្ដងថ្ងៃគាត់បានចាត់ពីព្រោះគាត់មានកម្ចីចិនគាត់អត់មានត្រូវការអាមេរិកកាំងទេអញ្ចឹងអាមេរិកកាំងហ្នឹងក៏គួរណាស់តែដឹងខ្លួនហើយទី1អាមេរិកកាំងគួរណាស់តែពិចារណាឡើងវិញលើជំនួយទាំងឡាយទៅកាន់ប្រទេសកម្ពុជាជាពិសេសជំនួយទៅកាន់រដ្ឋាភិបាលហ៊ុនសែននិយាយចំហ្មងកាត់ចោលឲ្យអស់ទៅពីព្រោះហ៊ុនសែនក៏អត់ត្រូវការទេអាជំនួយគ្រាប់មីនណាគួរណាស់តែឲ្យចិនជួយទៅពីព្រោះក្របមីននៅក្នុងប្រទេសកម្ពុជា 80% វាជាក្របរបស់ពួកកុម្មុយនីសវាជាក្របរបស់អតីតសហភាពសូវៀតវាជាក្របដែលមិនទាន់ផ្ទុះរបស់ចិនដែលខ្មែរក្រហមយកទៅប្រើរាប់លានក្របអញ្ចឹងក្របទាំងអស់ហ្នឹងជាក្របកុម្មុយនីសដែលអាមេរិកមិនត្រូវទៅដោះទេហើយអារឿងក្របដែលហ៊ុនសែនប្តឹងអាមេរិកនឹងឲ្យវាប្តឹងមកដោះស្រាយឲ្យវាទៅបើវាថាអាក្របនឹងរបស់អាមេរិកកាំងត្រូវដោះស្រាយយ៉ាងម៉េចដោះស្រាយឲ្យវាទៅអាមេរិកកាំងមានលុយកកោកតែកុំជួយដោះមីនឲ្យពួកកុម្មុយនីសឲ្យហ៊ុនសែននឹងវាប្រកែវាដោះមីនខ្លួនវាទៅព្រោះវាប្រកែដោះណាស់វាដោះតាំងពីភ្នែកវានៅភ្លឺរហូតដល់ខ្វាក់មួយចង្ហៀងម៉េចក៏មិនឲ្យវាដោះទៅអាមេរិកកាំងរឿងអីដែលទៅរវល់រឿងហ្នឹងណាអាហ្នឹងយកបាល់ខ្ញុំអាហ្នឹងរឿងយកបាល់ខ្ញុំរឿងមួយទៀតរឿងខ្មោចអាមេរិកកាំងខ្មោចអាមេរិកមានតែទួចបំផុតនៅប្រទេសកម្ពុជាហើយវា40 supply ឆ្នាំហើយសូម្បីតែប្រជាជនអាមេរិកហ្នឹងក៏ល្មមគេដឹងហើយដូច្នេះហើយបើហ៊ុនសែនវាមិនត្រូវការទេផ្ដាច់បេសកកម្មនឹងចោលទៅបន្ទាប់មកទៀត USAID program ទាំងអស់ដែលបង្កើតដែលឲ្យទៅកម្ពុជាហ្នឹងឈប់ឲ្យទៅកាត់ចោលឲ្យខ្ទេចទៅណាដើម្បីអីដើម្បីបន្តឹងបរិយាកាសសង្គមបន្តិច
សពថ្ងៃនៅប្រទេសកម្ពុជាយើងមាន NGO មួយចំនួននៅលេះលោះនៅឡើយទប់ជើងក្រែឲ្យហ៊ុនសែនដើម្បីបង្កើតអ្វីដែលហៅថា status quo ណាគេហៅថាដេកសំដួលលមូលសំក្រេចណាវាអត់មានជួយអីទេកាត់ចោលឲ្យខ្ទេចទៅពេលហ្នឹងណាពួក NGO មួយចំនួនហ្នឹងត្រង់កតុយហ៎ either work for advocacy purpose or live under Hun Sen regime or moving out of the country of a job យើងត្រូវស៊ីសងគ្នាឲ្យតឹងបើមិនអញ្ចឹងទេអត់បានទេរឿងពន្ធដារលើកពន្ធវាយនភ័ណ្ឌកាត់ព្រឹបអត់មាននិយាយគ្នាទេកាត់ព្រឹបយកពេញថ្លៃខោអាវកម្ពុជាឲ្យតែចិនវាដេដឹកចូលអាមេរិកយកពេញថ្លៃ take a full accountability of duty of tariffs and tax ដាក់ឲ្យពេញថ្លៃដាក់ឲ្យពេញថ្លៃបន្តមកទៀតធនាគារជាតិកម្ពុជាដាក់ឲ្យពេញមុខហ្មងចរាចរលុយខ្លែងខ្លាយឲ្យតែដឹងឆ្លងកាត់ប្រព័ន្ធធនាគារកម្ពុជាគឺដាក់ទោសទៅលើរដ្ឋាភិបាលហ៊ុនសែនដាក់ឲ្យញិចចាញ់អាចតាមភ្នែកទាំងអស់គ្នាណាកុំឲ្យហ៊ុនសែន manipulate បានកុំឲ្យហ៊ុនសែនយកទៅប្រាប់ប្រជាជនថាអូអាមេរិកធ្វើបាបប្រជាជនខ្មែរឲ្យវាដាច់ហ្មងជុលពាក្យមួយម៉ាត់ថាកុំសង្កត់តិចសង្កត់ឲ្យខ្លាំងហ្មងឲ្យក្រឹបឲ្យឃើពេលហ្នឹងលោកហ៊ុនសែនគាត់នឹងទៅខាងចិនហើយដល់ទៅចិនហើយប្រជាជនភ្លក់រសជាតិចិនឲ្យឃើញប្រជាជនខ្មែរលែងចាញ់បោកហ៊ុនសែនសពថ្ងៃប្រជាជនខ្មែរចាញ់បោកហ៊ុនសែនប្រជាជនខ្មែរមួយចំនួនជឿសម្ដីហ៊ុនសែនហ៊ុនសែនគាត់ថាអាពួកប្រឆាំងនេះវាដើរកាត់ជំនួយដើម្បីឲ្យប្រជាជនលំបាកមែនទេប្រជាជនលំបាកដោយសារហ៊ុនសែនប៉ុន្តែហ៊ុនសែននិយាយទៅប្រជាជនជឿហ៊ុនសែនអត់ជឿបរទេសទេអញ្ចឹងកាត់ឲ្យខ្ទេចកាត់ឲ្យម៉ត់ឲ្យចប់កាំងដល់ឲ្យហ៊ុនសែនងាកទៅរស់ចិនវាយក្បាលខ្មែរអានឹងចាំខ្មែរដឹងសពថ្ងៃណាចិនវាសង្វឹងស្រែវាបើកបុកខ្មែរនៅកណ្ដាលផ្លូវយើងចាប់វាដាក់ខ្នោះយកទៅកន្លែងប៉ូលីសវារួចខ្លួនពីពោះវាមានលុយហ៎ណាវាមានលុយណាណាអានឹងអញ្ចឹងណាវាមានលុយណាវាមានលុយដល់វាមានលុយវាចាញ់រួចឃុំទៅថ្ងៃក្រោយចិនហ៊ានកាប់ខ្មែរយួនហ៊ានកាប់ខ្មែររោងចក្រចិនហ៊ានផ្ទះកភ្លៀងខ្មែរហ៊ានហៅតំណាងសហជីពខ្មែរទៅបខំទៀតសិទ្ធិប្រដាប់អាវុធបន្តិចទៀតអាការប្រខិតបខំរបស់ម៉ាហ្វ្យាចិននៅស្រុកខ្មែរហ្នឹងវាឡើងចាងឲ្យខ្មែរភ្លក់អាហ្នឹងបានដឹងពួកខ្មែរកាលណាអត់ខ្មែរសប្ងៃជឿហ៊ុនសែនថាហ៊ុនសែននិយាយត្រូវទាំងអស់ណាបងចង់ទៅឲ្យវាស៊ីដាច់ហ្មងពាក្យមួយម៉ាត់គេហៅថាឲ្យវាចេញទឹកចេញកាលេងគ្នាហ្មងដើម្បីឲ្យប្រជាជនហ្នឹងឲ្យដឹងឲ្យច្បាស់ថាហ៊ុនសែនយ៉ាងម៉េចឌីលជាមួយចិនយ៉ាងម៉េចពីព្រោះសពថ្ងៃគេដើរតាមផ្លូវគេឃើញសំណង់តាមផ្លូវគេថាហ៊ុនសែននិយាយទៅហ៊ុនសែននិយាយទៅពីព្រោះសំណង់ពេញផ្លូវសិតតែសំណង់គេថាហ៊ុនសែននិយាយទៅពីព្រោះរោងចក្រនៅដើរគេថាហ៊ុនសែននិយាយត្រូវពីព្រោះផ្លូវមានកសាងគេថាហ៊ុនសែននិយាយត្រូវព្រោះហ៊ុនសែនមានលុយចែកអញ្ចឹងឲ្យវាដាច់ហ្មងឲ្យហ៊ុនសែនគាត់ទៅខាងចិនដាច់ត្មងពាក្យមួយម៉ាត់គេហៅថាឲ្យវាជ្រះស្លាស់ដើម្បីឲ្យប្រជាជនលោកភ្ញាក់ឲ្យច្បាស់លាស់ហ្មង
ថាតើណាថាតើរស់នៅជាមួយនឹងអាពិភពមហាអំណាចសេរីវាមិនពួកប្រជាជនខ្មែរបងប្អូនចំណាំមើលបងប្អូនទៅស៊ើបសួរមើលតាំងពីប្រសង់តាំងពីប្រសក់ទាំងអស់ខ្មែរយើងភាគច្រើនអត់ចូលចិត្តអាមេរិកទេ anti american អាមេរិកកាំងគួរកាត់ជំនួយឲ្យអស់ឲ្យចប់ឈប់ធ្វើអីទាំងអស់ណាអ្វីដែលហ៊ុនដែលរដ្ឋថាបងហ៊ុនសែនធ្វើខុសដាក់ភងអ្វីហ៊ុនសែនធ្វើខុសដាក់ភងធានាលុយคล้ายๆឆ្លងកាត់កម្ពុជាសកាត់ធានាគេជាតិកម្ពុជាគ្រឿងញៀនឆ្លងកាត់ប្រទេសកម្ពុជាឲ្យតែដឹងនៅក្នុងតំបន់ណាមេបញ្ជាការមេប៉ូលីសចង្វាយស្រុកក៏មិនឲ្យវីសាអីដែរហើយមិនត្រឹមតែប៉ុណ្្នឹងទេប្រើប្រាស់អំណាចការទូតឲ្យបណ្ដាញសម្ព័ន្ធមិត្តអាមេរិកផ្ដាច់វីសាទាំងអស់ឲ្យផ្ដាច់ចោលទាំងអស់មានន័យថាបើមនុស្សនឹងឈ្មោះកចង្វាយស្រុកឲ្យដឹងច្បាស់ថារកស៊ីគ្រឿងញៀនណាសំបីទៅបារាំងក៏មិនបានដែរបើបារាំងហ៊ានឲ្យទឹកថាការអាមេរិកស្ដីឲ្យបារាំងព្រោះជាសម្ព័ន្ធមិត្តគ្រាកគ្នាគៀបឲ្យខ្លាំងបន្តិចឲ្យគាត់ទៅខាងចិនឲ្យដាច់បើគាត់ទៅខាងចិនឲ្យដាច់ទៅប្រជាជននឹងដឹងថារស់នៅជាមួយចិនសុបាយប៉ុណ្ណាសពថ្ងៃណាពាក់កដាលណាពាក់កដាលប្រជាជនចាញ់បោកហ៊ុនសែនទាំងអស់ហ៊ុនសែននិយាយប្រជាជនជឿហ៊ុនសែននិយាយប្រជាជនជឿហ៊ុនសែននិយាយប្រជាជនជឿពីព្រោះអីពីព្រោះខ្មែរយើងឆាប់ជឿណាអារឿងគេកុហកអូយមួយថ្ងៃខ្ញុំចេញសក់ខំប្រឹងនិយាយឲ្យបានប្រយោជន៍អត់ទេមកជេរខ្ញុំតើតើទៅអាកន្លែងល្អសប្ងៃខ្មែរយើងឲ្យទៅហាឡើងអាមេរិកតម្លាក់ក្របបែកឲ្យទៅហាឡើងអាមេរិកនឹងទៅផ្ទុះសង្គ្រាមនៅអ៊ីរ៉ាក់អីរឿងអ៊ីរ៉ាក់រឿងអ៊ីរ៉ង់រឿងអាហ្គានីស្ថានរឿងរបស់គេនៅកម្ពុជាអាមេរិកអត់មានធ្វើអីទេប៉ុន្តែខ្មែរស្អប់អាមេរិកអញ្ចឹងអាមេរិកផ្ដាច់ឲ្យដាច់ទៅឲ្យដាច់ប៉ាត់បណ្ដោយទៅហាអាទូតនឹងកុំឲ្យដើរថ្ងៃអញ្ចឹងអាទូតអាមេរិកនឹងធ្វើការចាំទៅបើមិនកើតទេដាច់ទូតចោលហើយទៅអស់វាអស់ណាត្រូវការសុំវីសាទៅសុំនៅសៀមអស់វាងាយស្រួលជាងមុនកុំឲ្យទម្លាក់ខ្លាំងពេកអស់វាដាច់អស់ដល់ដាច់ទាំងអស់ទៅណាដល់វាដាច់ទាំងអស់ទៅអានឹងដឹងសដឹងខ្មៅដឹងក្ដៅដឹងត្រជាក់ដឹងសពដឹងគ្រប់អានឹងឲ្យខ្មែរសម្រាប់ចិត្តឲ្យច្បាស់ឲ្យសម្រាប់ចិត្តឲ្យច្បាស់ថាតើរស់នៅក្នុងសហគមន៍លោកសេរីឬរស់នៅក្នុងសហគមន៍ផ្ដាច់ការវាល្អនិយាយហ្នឹងវាអត់ប្រុសទេណាបងប្អូនប៉ុន្តែតើតាំងអញ្ចឹងទី1គឺថាអាមេរិកផ្ដាច់ជំនួយ USAID ផ្ដាច់ជំនួយតាមរយៈមូលនិធិអាស៊ីមូលនិធិហិរញ្ញវត្ថុខាងAsia Foundation ណាមូលនិធិអាស៊ីផ្ដាច់ជំនួយឲ្យដាច់ណាណាឃើញទេសំបីដល់ក្មួយរដ្ឋាគាត់និយាយគាត់ថាអាមេរិកមិនហ៊ានទេព្រោះអាមេរិកមិនឆ្កួតផ្ដាច់ខ្លួនពីពិភពលោកឃើញទេសំបីដល់ក្មួយរដ្ឋាក៏គាត់មានប្រសាសន៍ចឹងដែរខ្មែរយើងសប្ងៃជឿអញ្ចឹងណាជឿថាអាមេរិកហ្នឹងត្រូវអង្វរហ៊ុនសែនណាចំណែកខ្ញុំជាពលរដ្ឋអាមេរិកអត់យល់ឃើញអញ្ចឹងទេកម្ពុជាគ្មានប្រយោជន៍ចំពោះអាមេរិកទេណាជាមនុស្សធម៌សុទ្ធសាធណាជាផ្នែកមួយនៃតំបន់សំបីតាក្មួយរដ្ឋាក៏ជឿអញ្ចឹងដែរក្មួយរដ្ឋាជឿតាមហ៊ុនសែនណាជឿថាហ៊ុនសែនខ្លាំងហ៊ុនសែនអាចកាច់អាមេរិកបានអញ្ចឹងហើយបានជាខ្ញុំនិយាយខ្ញុំអត់មានឆ្លោះជាមួយក្មួយរដ្ឋាទេព្រោះក្មួយរដ្ឋាកំពុងតែជឿថាហ៊ុនសែនខ្លាំងអញ្ចឹងចំពោះខ្ញុំដែលជាពលអាមេរិកពលរដ្ឋអាមេរិកវិញចោះឲ្យកាត់ឲ្យដាច់បណ្ដោយឲ្យវាដឹងសខ្មៅយល់ទេអញ្ចឹងទី1កាត់ឲ្យដាច់ជ
ំនួយទាំងអស់ចំនួនក្របមីនកាត់ចំនួនរុករកអតិធិធកាត់ចំនួន USAID កាត់ចំនួន Asia Foundation កាត់ណាកាត់ឲ្យខ្ទេចឲ្យហ៊ុនសែនគាត់ទៅខាងចិនឲ្យដាច់ទៅខ្ញុំ express my opinion like that ដោយ ADB អីក៏នៅក្នុង under influence របស់ពួកអាមេរិកកាត់បន្ថយចំនួនទៅហើយទៀលុយមកវិញណាទៀលុយមកវិញអាកន្លែងណាទៀបានទៀបន្ទាប់មកទៀតជំនួយពីដើមដែលជាកម្ចីឡើងដល់500លានហ្នឹងក៏អត់កាត់បន្ថយទេគឺទៀពេញថ្លៃមកវិញទៀពេញថ្លៃគ្រឿងដឹកចូលសហរដ្ឋអាមេរិកគិតពន្ធពេញថ្លៃគិតពន្ធពេញថ្លៃណាគិតពន្ធពេញថ្លៃឲ្យចប់ណាគិតពន្ធពេញថ្លៃចប់ហើយតាមដានមើលវេយនភ័ណ្ឌចិនផងណាណាវេយនភ័ណ្ឌចិនផងណាណាអឺអូខេម៉ាចង់និយាយថាម៉េចលោកឯងមិនសមនិយាយភាសាខ្មែរទេហើយមានសិទ្ធអីមកហាមខ្ញុំមើលវេយនភ័ណ្ឌចិនដែលដឹកមកអាមេរិកផងឲ្យតែរបស់ណាមានការសង្ស័យថាផលិតនៅកម្ពុជាថែមពន្ធតវ៉ាថែមពន្ធលើហ្នឹងធ្វើ certification product ដែលដឹកតាមផ្លាកចិនមកផងអត់ឲ្យរួចខ្លួននេះលេងអញ្ចឹងទៅវានេះទៅហើយត្រង់ជើងទៅវិញទៅមកហើយអាហ្នឹងជួយខ្មែរផងមិនត្រឹមតែជួយខ្មែរទេជួយអាអ្នកនយោបាយចង់ទប់ជើងក្រែហ៊ុនសែននេះអាអ្នកនយោបាយចង់ទប់ជើងក្រែហ៊ុនសែននេះក៏វារឹងប៉ឹងជើងមុនដែរណាពីព្រោះដល់អាមេរិកមានចំហច្បាស់លាស់ទៅវារឹងប៉ឹងជើងមុនអញ្ចឹងអនាគតទៅខ្ញុំសង្ឃឹមថាអញ្ចឹងណាខ្ញុំសង្ឃឹមថាវាត្រូវតែមានដំណោះនឹងគ្នាណាហើយទូតហ្នឹងទូតដែលនៅសប្ងៃទូតហ្នឹងទូតអូបាម៉ាដាក់ដែរណាអញ្ចឹងបន្តិចទៀតទូតហ្នឹងវាដាច់ទៅចាំមើលតើដូណាល់ជេត្រាំហ្នឹងគេតែងតាំងទូតណាទោះបីយ៉ាងណាខ្ញុំមិនសង្ឃឹមថាទូតហ្នឹងវាខ្លាំងប៉ុណ្ណាទេព្រោះប្រទេសកម្ពុជាជាប្រទេសដែលគេជ្រើសរើសអ្នកធ្វើការទូតហ្នឹងតូចតាចកប៉ិកកប៉ុកណាណាអញ្ចឹងខ្ញុំជំរាបប៉ុណ្ណឹងរឿងលោកហ៊ុនសែនលោកហ៊ុនសែនគាត់ស្ដីឲ្យទូតអាមេរិកកាំងហ្នឹងវាសំមុខណាស់ដែលយើងទៅធ្វើទូតហើយឲ្យហ៊ុនសែនស្ដីឲ្យហ្នឹងណាខ្ញុំអត់កាន់ជើងទូតហ្នឹងទេទូតហ្នឹងសំតហ៊ុនសែនវាស្ដីឲ្យចឹងឲ្យខ្មាស់គេចឹងទៅពីព្រោះការងារមិនព្រមធ្វើរឹងប៉ឹងជាមួយហ៊ុនសែនណាលោកអ្នកជ្រាបឯងខ្ញុំបាទនិយាយចឹងណាទេណាខ្ញុំបាទនិយាយចឹងហ្នឹងរឿងលោកហ៊ុនសែននេះបន្ទាប់មកទៀតគឺតាមរយៈអ្នកនាំពាក្យនៃគណៈបព្វជិជនបាននិយាយថាលោកហ៊ុនសែននឹងបន្តដំណើរទៅចូលរួមក្នុងប្រជុំកំពូលអាស៊ានអូស្ត្រាលីនៅប្រទេសអូស្ត្រាលីទោះបីជាក្រោយពីហ៊ុនសែនបានផ្លត់មាត់ថាតាមវាយខ្មែរដល់ផ្ទះបើនរណាហ៊ានដុតរូបទីមុងរបស់គាត់ឥឡូវនេះខ្មែរនៅអូស្ត្រាលីមួយចំនួនបានដុតរូបទីមុងរបស់គាត់ហុយផ្អោងហើយក្រោយពីដុតក៏ហ៊ុនសែននៅតែទៅ
តាមពាក្យចចាមរាមមួយទៀតថាក្រសួងការបរទេសរបស់ហ៊ុនសែននឹងសុំឲ្យរដ្ឋអូស្ត្រាលីនឹងធានាអំពីកិត្តិយសរបស់ហ៊ុនសែនព័ត៌មាននេះក៏ហក់ទេមិនបានក៏ហក់ពីព្រោះអាក្រសួងការបរទេសខ្មែរនឹងវាមានអាចអីទៅប្រាប់អូស្ត្រាលីថាឲ្យធានាកិត្តិយសនោះគ្មានអ្នកណាធានាកិត្តិយសហ៊ុនសែនបានទេបើគ្រាន់តែប៉ុណ្ណេះអូស្ត្រាលីគេដាក់ប៉ូលីសគេយាមគេមិនឲ្យបាតកោនឹងមកជិតហ៊ុនសែនពេលបាតកម្មបាត់អីនឹងហ៊ុនសែនមើលមិនឃើញណាអានឹងប្រហែលជាអញ្ចឹងប៉ុន្តែបាតកោអស់នឹងមាន Facebook ហើយហ៊ុនសែនគាត់ញាម Facebook ដោយក្តាមស៊ីអាចអញ្ចឹងលើកលែងតែ Facebook នឹងគេ filter គាត់ចេញបើមិន filter គាត់ចាញ់ទេហ៊ុនសែនបើចង់មើលអ្នកណាដុតរូបទីមុំគាត់ហ្នឹងក៏មើលឃើញតាមរយៈ Facebook ណាបងប្អូនចំណែកអូស្ត្រាលីគេនឹងណាគេនឹងដាក់តែប៉ូលីសឲ្យច្រើនអីគេការពារហ៊ុនសែនហ្នឹងអ្នកបាតកោហ្នឹងគេអត់ឲ្យមកជិតហ៊ុនសែនទេដូច្នេះហ៊ុនសែនអត់ភ័យព្រួយសុវត្ថិភាពទេហើយអាពាក្យក្រសួងការបរទេសនិយាយថាសុំឲ្យអូស្ត្រាលីហ្នឹងជួយរក្សាកិត្តិយសហ៊ុនសែនណាពាក្យនឹងពាក្យកុហកនៅក្នុងស្រុកដើម្បីចង់ឲ្យមនុស្សនៅក្នុងស្រុកប្រជាជនក្នុងស្រុកនឹងផុងជឿថាក្រសួងការបរទេសខ្មែរនឹងមានលទ្ធភាពនឹងនិយាយអញ្ចឹងឯណាទេណាខ្ញុំសូមជំរាបថាក្រសួងការបរទេសនឹងគ្មានលទ្ធភាពនិយាយអញ្ចឹងទេក្នុងការទូតវាគ្មានអាពាក្យនឹងទេវាគ្មានទេអារឿងការពារកិត្តិយសនឹងអាណាការពារកិត្តិយសឯងបាននោះភ្លើទេឯងយល់ទេបងប្អូនឯអាណាការពារបាននេះអញ្ចឹងវាស្រាច់តែលោកហ៊ុនសែនទេបើចង់មើលគេដុតរូបលោកលោកបើក Facebook ទៅឃើញហើយឃើញហើយព្រោះប្រជាជនខ្មែរដុតឲ្យហុយផ្អោងណាអាហ្នឹងរឿងហ្នឹងហើយចំណែកឯព័ត៌មានមួយទៀតថាមានការសុំឲ្យអូស្ត្រាលីហ្នឹងកុំអញ្ជើញលោកហ៊ុនសែនឬក៏មិនឲ្យទិដ្ឋាការលោកហ៊ុនសែនចូលប្រទេសគេខ្ញុំបាទសូមជម្រាបថាខ្មែរយើងនៅអូស្ត្រាលីมันអាចធ្វើបានទេពីព្រោះរដ្ឋាភិបាលអូស្ត្រាលីតាំងពីដើមមកកាន់ជើងយួនកាន់ជើងហ៊ុនសែនលោកអ្នកជ្រាបទេរដ្ឋាភិបាលអូស្ត្រាលីតាំងពីសម័យសង្គ្រាមកាន់ជើងយួនកាន់ជើងហ៊ុនសែនរហូតមកដល់បច្ចុប្បន្ននេះក្រោយឆ្នាំ93រដ្ឋាភិបាលអូស្ត្រាលីកាន់ជើងរដ្ឋាភិបាលហ៊ុនសែនរហូតពី97ទៅបីខុសទាស់យ៉ាងណាក៏នៅតែកាន់ជើងហ៊ុនសែនឥឡូវហ្នឹងក៏រដ្ឋាភិបាលអូស្ត្រាលីកាន់ជើងហ៊ុនសែនហើយរដ្ឋាភិបាលអូស្ត្រាលីមាននយោបាយ anti-American រដ្ឋាភិបាលអូស្ត្រាលីគាត់អត់ទេគាត់នៅជាមួយអាមេរិកប៉ុន្តែគាត់ប្រឆាំងអាមេរិកអញ្ចឹងបងប្អូននៅអូស្ត្រាលីបើសិនជាចង់ពឹងពាក់រដ្ឋាភិបាលអូស្ត្រាលីតលខំប្រឹងបន្តិចណាខ្មែរយើងនៅក្រៅស្រុកខ្សោយណាស់រឿង political representation ទាំងនៅអាមេរិកទាំងនៅបារាំងទាំងនៅអឺរ៉ុបទាំងនៅកាណាដានិងនៅអូស្ត្រាលីនៅវ៉ែលសេឡង់អញ្ចឹងយើងខំធ្វើការទៅតែបើឲ្យគេបដិសេធណាឲ្យគេបដិសេធលោកហ៊ុនសែនគេមិនបដិសេធទេពីព្រោះជំហរនយោបាយរបស់អូស្ត្រាលីកាន់ជើងយួននឹងហ៊ុនសែននេះជំរាបឲ្យច្បាស់ណាជំរាបឲ្យច្បាស់ហើយអូស្ត្រាលីនេះពីដើមជាប្រទេសទំនើងណាជាប្រទេសរើសអើងទៀតឥឡូវហ្នឹងគ្រាន់បើជាងមុនណាបាទគ្រាន់បើជាងមុនណាណា
គាត់បាយជាងនុនអាហេនរិទ្ធីសួរខ្ញុំរឿងអាវហ្នឹងណាអាវនេះផលិតនៅចិនហើយចង់មានន័យថាម៉េចចង់មានន័យថាត្រូវលិតអាចចិនអញ្ចឹងឯងបើចិនលិតអាចអាមេរិកបានបានពីព្រោះអាមេរិកកាំងយករបស់ហ្នឹងទៅធ្វើនៅចិនមកពីចិនមាន labor price labor cost ហ្នឹងវា low ចិនស្គាល់ណាស់សរសើរខ្លួនឯងថាមានកិត្តិយសបានធ្វើអាវហ្នឹងហើយរដ្ឋាភិបាលគិតថាម៉េចរដ្ឋាភិបាលគិតថាអាវហ្នឹងធ្វើនៅអូស្ត្រាលីឯងហើយរដ្ឋាភិបាលឯងស្លៀកខោតំណប់ធ្វើនៅអូស្ត្រាលីធ្វើនៅចិនសួរខ្លួនឯងមើលដោះខោតំណប់ចេញមើលហើយម៉េចបានអូស្ត្រាលីគេផលិតនៅស្រុកចិនចិនគួរណាស់មានកិត្តិយសប៉ុន្តែចិនបើចិនបង្កើតម៉ាកអាវមួយដាក់ថា Xing Fong អីចឹងទៅគ្មានអ្នកឆ្កែណាទិញទេតលតែ Polo អូខេអញ្ចឹងចិនត្រូវអរគុណអាមេរិកបើអត់មាន Polo ទេគេអត់ទិញបើមិនជឿចិនដាក់ Great Wall ឯងមើលបើគេទិញមានណាទិញពាក់ទេនឹងអញ្ចឹងបន្តមកទៀតរឿងមួយដែលថាលោកសំរងស៊ីគាត់អញ្ជើញទៅប្រទេសអូស្ត្រាលីតាក់ទងអីនៅអូស្ត្រាលីហ្នឹងខ្ញុំបានជម្រាបហើយថារដ្ឋាភិបាលអូស្ត្រាលីហ្នឹងក៏អត់មានអីជាដុំកភួនជាមួយនឹងខាងលោករងស៊ីដែរនៅក្នុងអនាគតខាងមុខនេះនឹងមានប្រតិភូរបស់គណៈបក្សសង្គ្រោះជាតិទៅជួបនឹងរដ្ឋាភិបាលអូស្ត្រាលីដើម្បីឡូប៊ីការធ្វើឡូប៊ីជាមួយរដ្ឋាភិបាលអូស្ត្រាលីជាមួយរដ្ឋាភិបាលជប៉ុនមានការលំបាកពីព្រោះប្រទេសទាំងពីរហ្នឹងកាន់ជើងលោកហ៊ុនសែនតែទោះបីយ៉ាងណាយើងសុំការយោគយល់ណាយើងមិនមែនជាអ្នកទៅឆ្លោះនឹងអ្នកណាទេអញ្ចឹងគណៈប្រតិភូរបស់សង្គ្រោះជាតិនឹងសុំការយោគយល់ពី